រាជរដ្ឋាភិបាលកម្ពុជាគឺបានយកចិត្តទុកដាក់ទៅលើការអប់រំការបង្កើតនៅធនធានមនុស្សជាគោលនយោបាយអាទិភាពហើយនឹងបានធ្វើកំណែតម្រង់ជាបន្តបន្ទាប់ជាក់ស្ដែងការធ្វើកំណែតម្រង់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនោះនេះជាការលើកឡើងរបស់អាយ៉ាដាមអតីតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញស្ថាបនិកនិងជាអគ្គនាយកបេលធីក្រុបនិងលោកជំទាវក្នុងឱកាសអញ្ជើញប្រកាសសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជូនទៅដល់សិស្សសាលាបេលធីថ្នាក់ទី12ចំនួនទី18ដែលបានប្រឡងជាប់នៅក្នុងឆ្នាំសិក្សា 2022-2023 ចំនួន 2,112 នាក់នៅសាលាសន្និសីទនៃសាកលវិទ្យាល័យបេលធីអន្តរជាតិទី2ស្ពានអាកាសចំចៅកាលពីថ្ងៃទី27ខែមករាម្សិលមិញអាយដាមបានបន្តថាចាប់តាំងពីក្នុងឆ្នាំ2014រហូតមកដល់ពេលនេះទូទាំងប្រទេសចំនួនសិស្សប្រឡងជាប់និទ្ទេស A មានចំនួនការកើនឡើងជាលំដាប់ក្រោមទិសឆ្លោកអ្នកចេះគឺជាប់ដោយឡែកសាលាបេលធីអន្តរជាតិមានសិស្សថ្នាក់ទី12ដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន 16,512 នាក់ស្មើនឹង 87% កដោសញ្ញា 20% និងមានសិស្សនិទ្ទេស A ចំនួន397នាក់សិស្សពូកែទូទាំងរាជធានីចំនួន116នាក់និងទូទាំងប្រទេសចំនួន31នាក់លទ្ធផលនេះគឺជានិមិត្តរូបនៃភាពជោគជ័យការចាញ់ពីការកាត់កំប្រឹងប្រែងរៀនសូត្ររបស់ក្មួយៗផ្ទាល់ការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពការអភិវឌ្ឍទៅលើគ្រប់វិស័យនិងបានបង្កលក្ខណៈងាយស្រួលគ្រប់បែបយ៉ាងដល់ការសិក្សារបស់ក្មួយៗនិងក៏ជាស្នាដៃមិនអាចកាត់ថ្លៃបានរបស់លោកគ្រូអ្នកគ្រូដែលបានបង្រៀននៅក្នុងប្រព័ន្ធអប់រំជាពិសេសការជួយគាំទ្រយ៉ាងពេញទំហឹងរបស់លោកឪពុកអ្នកម្ដាយនិងអាណាព្យាបាលឯកឧត្តមនៅបានលើកឡើងទៀតថាដើម្បីកម្ពុជាអាចពិវត្តទៅបានយើងត្រូវការធនធានមនុស្សហើយចំណុចអាទិភាពនេះត្រូវបានរាជរដ្ឋាភិបាលនីតិកាលទី7បានដាក់ចេញនៅក្នុងយុទ្ធសាស្ត្របัญចកោណដំណាក់កាលទី1បានចាត់ទុកការអភិវឌ្ឍមូលធនមនុស្សគឺជាបัญចកោណទី1មានសារៈសំខាន់ក្នុងនោះការពង្រឹងគុណភាពវិស័យអប់រំកីឡាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាគឺជាអាទិភាពទី1ក្នុងចំណោមកិច្ចការអាទិភាពទាំង5នៃបញ្ចកោណទី1ដែលមានគោលដៅផ្តោតទៅលើការបង្កើតបរិយាកាសល្អសម្រាប់ការអប់រំនៅម្ដងម្ដាលប្រកបដោយគុណភាពនិងជំនាញខ្ពស់ដើម្បីជាកាតាលីករក្នុងសេដ្ឋកិច្ចជាតិក៏ដូចជាគោលដៅនាំកម្ពុជាឆ្ពោះទៅសម្រេចបាននូវមហិច្ឆតាក្លាយជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2030និងមានចំណូលកម្រិតខ្ពស់នៅក្នុងឆ្នាំ2050នោះអាយដាមបណ្ឌិតលីឆេងបានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ត្រូវបន្តយកចិត្តទុកដាក់រៀនសូត្របន្ថែមទៀតនៅថ្នាក់ឧត្តមសិក្សាដោយធ្វើការជ្រើសរើសនៅមុខវិជ្ជាណាដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីធ្វើជាអាជីពផ្ទាល់ខ្លួននៅថ្ងៃអនាគតនិងប្រកួតប្រជែងនៅតាមទីផ្សារការងារជាមួយនឹងបណ្ដាយុវជនទាំងអស់ទាំងក្នុងតំបន់អាស៊ាននិងពិភពលោកជាពិសេសដើរឲ្យទាន់នៅការរីកចម្រើនផ្នែកបច្ចេកវិទ្យាសម័យបដិវត្តឧស្សាហកម្ម 4.0ចំពោះសិស្សដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងទទួលបានសញ្ញាបត្រចំនួន2ទី1ចេញដោយសាលាបេលធីអន្តរជាតិនិងទី2ចេញដោយក្រសួងអប់រំយុវជននិងកីឡា